ផ្កាយស្ថិតនៅលើមេឃរបស់យើងក៏មិនខុសពីមនុស្សដែរគឺកើតមានការចាស់ឈឺស្លាប់ដូចគ្នាគ្រាន់តែប្រាប់ពេលវេលាវែងជាងមនុស្សរបស់យើងប៉ុន្តែអវកាសគឺជាកន្លែងមួយដែលមានទំហំដ៏ធំធ្វើឲ្យគម្លាតពីវត្ថុមួយទៅកាន់វត្ថុមួយទៀតគឺមានចម្ងាយឆ្ងាយណាស់ធ្វើឲ្យពន្លឺដែលចេញពីវត្ថុមួយនៅក្នុងចក្រវាឡនោះដូចជាផ្កាយឬភពត្រូវការពេលវេលាមួយចំនួននៅក្នុងការធ្វើដំណើរដូច្នេះតើមានឱកាសច្រើនដែរឬទេដែលផ្កាយដែលយើងសម្លឹងមើលនៅក្នុងពេលរាត្រីនោះគឺជាផ្កាយដែលបានស្លាប់ទៅហើយនោះប្រសិនបើយើងធ្វើការសង្កេតទៅលើផ្កាយក្រៅប្រព័ន្ធព្រះអាទិត្យរបស់យើងនោះគម្លាតរបស់ពួកវាគឺពិតជាឆ្នាំពន្លឺពន្លឺគឺជាវត្ថុមួយដែលមានល្បឿនលឿនជាងគេបំផុតនៅក្នុងធម្មជាតិដែលវាធ្វើដំណើរបាន300000គីឡូម៉ែត្រនៅក្នុងមួយវិនាទីប៉ុន្តែទោះបីជាពន្លឺមានល្បឿនលឿនបែបនេះក៏ដោយតែវាត្រូវប្រើពេលវេលាមួយចំនួននៅក្នុងការធ្វើដំណើរឆ្លងកាត់កន្លែងមួយទៅកន្លែងមួយទៀតនៅក្នុងអវកាសផងដែរតួយ៉ាងសំខាន់ដូចជាផែនដីនិងព្រះអាទិត្យពន្លឺត្រូវប្រើរយៈពេល8នាទីនិង20វិនាទីនៅក្នុងការធ្វើដំណើរហើយសម្រាប់ផ្កាយដែលស្ថិតនៅជិតយើងបំផុត Proxima Centauri ពន្លឺនៃផ្កាយនេះត្រូវប្រើរយៈពេល4ឆ្នាំនៅក្នុងការធ្វើដំណើរមកដល់ផែនដីរបស់យើងសម្រាប់ភ្នែករបស់មនុស្សយើងនៅក្នុងលក្ខណៈនៃអាកាសធាតុនិងបរិស្ថានដែលប្រសើរជុំវិញយើងនោះយើងអាចធ្វើការសម្លឹងទៅមើលផ្កាយដោយប្រើប្រាស់នៅភ្នែកទទេនោះឃើញផ្កាយប្រមាណជា 9,000 ដួងនៅក្នុងពេលតែមួយផ្កាយទាំងអស់នេះគឺជាផ្កាយដែលស្ថិតនៅក្នុងកាឡាក់ស៊ី Milky Way របស់យើងហើយភាគច្រើននៃផ្កាយនេះស្ថិតនៅក្នុងចម្ងាយប្រមាណជា 1,000 ឆ្នាំពន្លឺឬតិចជាងនេះតែប៉ុណ្ណោះសម្រាប់ផ្កាយដែលស្ថិតនៅឆ្ងាយពន្លឺរបស់វានឹងមានភាពស្រអាប់លឿនផ្កាយដូចជា Deneb ដែលស្ថិតនៅក្នុងចម្ងាយ 2,600 ឆ្នាំពន្លឺនិង Ella Carinae ដែលស្ថិតនៅក្នុងចម្ងាយ 7,500 ឆ្នាំពន្លឺពីយើងនោះគឺជាផ្កាយដែលមានពន្លឺភ្លឺខ្លាំងនៅក្នុងចម្ងាយឆ្ងាយដោយសារតែពួកវាប្រើប្រាស់ថាមពលនៅក្នុងខ្លួនរបស់វាយ៉ាងលឿនដែលនេះធ្វើឲ្យពួកវាអាចរស់នៅក្នុងរយៈពេលត្រឹមតែ1លានឆ្នាំឬច្រើនជាងនេះតែបន្តិចតែប៉ុណ្ណោះដែលនេះគឺជាពេលវេលាមួយដ៏ខ្លីសម្រាប់អាយុកាលរបស់ផ្កាយនោះការស្លាប់នៃផ្កាយគឺអាចកើតឡើងដោយកម្រមួយដោយសារតែផ្កាយត្រូវឆ្លងកាត់ដំណាក់កាលជាច្រើនមុនពេលដែលវាអស់ពន្លឺផ្កាយមួយដួងត្រូវរីកមាឌคล้ายទៅជាផ្កាយយក្សក្រហមហើយធ្វើការដុតអេលីយូមនៅក្នុងខ្លួនរបស់វាជាមុនសិនបន្ទាប់មកទៀតធ្វើការដុតកាបោនហើយដុតអុកស៊ីសែននិងសមាសធាតុធ្ងន់ធ្ងន់ផ្សេងទៀតរហូតដល់ដែកនីកែលនិងស៊ីលីស្យូមហើយបង្កើតទៅជាស៊ូផឺណូវ៉ាមានតែផ្កាយមួយនៃ100តែប៉ុណ្ណោះដែលស្លាប់ភ្លាមភ្លាមហើយសម្រាប់ផ្កាយផ្សេងទៀតផ្នែកខាងក្រៅនៃផ្កាយនោះត្រូវបានផ្ទុះចេញហើយคล้ายខ្លួនទៅជាផ្កាយក្រិនសដែលអាចរកបានរហូតទៅដល់រាប់រយប៊ីលៀនឆ្នាំដូច្នេះតើមានផ្កាយប៉ុន្មានដួងដែលយើងដឹងថាពួកវាបានស្លាប់ហើយនោះវត្ថុនៅក្នុងចម្ងាយឆ្ងាយបំផុតដែលភ្នែករបស់យើងអាចមើលឃើញបានដោយភ្នែកទទេគឺជាកាឡាក់ស៊ី Ultramenda ដែលស្ថិតនៅចម្ងាយប្រមាណជា 2.5 លានឆ្នាំពន្លឺពីផែនដីរបស់យើងឬអាចនិយាយម្យ៉ាងទៀតថានៅពេលដែលពន្លឺដែលចេញអំពីផ្កាយមួយនេះកាលពី 2.5 លានឆ្នាំនោះមនុស្សយើងទើបតែកកើតនៅលើផែនដីនេះនោះទេដូច្នេះនៅពេលដែលតេឡេទូសដែលមានទំហំធំអាចធ្វើការសម្លឹងទៅកាន់ Galaxy Ultramenda មានន័យថាយើងកំពុងតែសម្លឹងទៅកាន់អតីតកាលមុនពេលដែលមនុស្សយើងបានកកើតនៅលើផែនដីនេះទៅទៀតហើយក៏មិនខុសអ្វីពីផ្កាយ Betelgeuse នៅក្នុងក្រុមផ្កាយយានរង្គាល់ដែរប្រហែលជាវាបានផ្ទុះទៅហើយប៉ុន្តែពន្លឺរបស់វាមិនទាន់ធ្វើដំណើរមកដល់យើងនៅឡើយនោះទេទោះបីជាយ៉ាងណាការប្រើតេឡេទូសសម្លឹងទៅក្នុងចក្រវាលយើងនៅតែមិនអាចទាយថាកាយមិនមានពន្លឺឬអត់នោះទេចំណែកឯ supernova ដែលអាចមើលឃើញដោយភ្នែកទទេគឺកើតមានឡើងកាលពី400ឆ្នាំមុនគឺនៅក្នុងឆ្នាំ1604ទៅលើផ្កាយមួយដែលមានឈ្មោះថា Kepler star ឬ Kepler nova ដែលនេះអាចនិយាយបានថាមាន supernova កើតឡើងហើយប៉ុន្តែពន្លឺនៃផ្កាយនោះមិនទាន់ធ្វើដំណើរមករកផែនដីរបស់យើងនៅឡើយសម្រាប់ផ្កាយដែលคล้ายទៅជា supernova អាចនឹងមើលឃើញដោយភ្នែកទទេនោះគឺប្រហែលជាស្ថិតនៅប្រមាណជា 4,000 ឆ្នាំពន្លឺពីយើងឬតាមសមត្ថកម្មមានប្រមាណជា20ផ្កាយនៃផ្កាយទាំងអស់នៅលើមេឃឬស្មើ1ទៅ 10% តែប៉ុណ្ណោះសរុបមកការគិតថាផ្កាយដែលយើងសម្លឹងមើលទៅលើមេឃនោះស្លាប់អស់ឬភាគច្រើននៃពួកវាបានស្លាប់នោះគឺមិនត្រឹមត្រូវនោះទេដោយសារតែពន្លឺធ្វើដំណើរបានលឿនដូច្នេះមិនសមថាពួកវាបានស្លាប់អស់ហើយតែពន្លឺរបស់វានៅតែរត់មកកាន់ផែនដីរបស់យើងនោះទេហើយផ្កាយដែលមានទំហំតូចនោះ
គឺមានអាយុវែងប្រសិនបើប្រៀបធៀបជាមួយនឹងផ្កាយដែលមានទំហំធំហើយពួកវាក៏នៅតែបញ្ចេញពន្លឺនៅក្នុងអវកាសផងដែរដូច្នេះការមើលផ្កាយដែលស្លាប់ហើយនោះគឺជារឿងមួយដែលមិនអាចទៅរួចនោះទេដូច្នេះយើងអាចជឿជាក់ថានៅពេលដែលយើងសម្លឹងទៅមើលផ្កាយនៅពេលយប់នោះគឺនៅមានជីវិតនៅឡើយមិនទាន់បាត់បង់ទៅណានោះទេ